នៅវិទ្យាស្ថានពហុបច្ចេកទេសខេត្តពោធិ៍សាត់ហៅកាត់ថា PIPP បានប្រារព្ធពិធីបើកបវេសនកាលឆ្នាំសិក្សា 2018-2019 ក្រោមអធិបតីភាពអាយ៉ដាមម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងមានការអញ្ជើញចូលរួមពីលោកលោកស្រីអភិបាលរងខេត្តប្រធានអនុប្រធានមន្ទីរជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3លោកនាយកនាយករងលោកគ្រូអ្នកគ្រូសិស្សនិស្សិតសិក្ខាកាមជាង400នាក់លោកតេងចិនដានាយករងតំណាងលោកង៉ែតាតនាយកវិទ្យាស្ថានពហុបច្ចេកទេសខេត្តពោធិ៍សាត់បានជម្រាបជូនរបាយការណ៍សកម្មភាពកន្លងមករបស់វិទ្យាស្ថានដូចតទៅវិទ្យាស្ថានពហុបច្ចេកទេសខេត្តពោធិ៍សាត់គឺជាគ្រឹះស្ថានសិក្សារបស់រដ្ឋដែលស្ថិតនៅក្រោមអាវាតក្រសួងការងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈចាប់តាំងពីឆ្នាំ1996មជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តពោធិ៍សាត់យើងបានផ្ដល់ជំនាញបច្ចេកទេសនិងវិជ្ជាជីវៈដល់ប្រជាពលរដ្ឋក្រីក្រក្មេងកំព្រាស្ត្រីមេម៉ាយជនពិការយោធិនរំសាយយុវជនបោះបង់ការសិក្សាជនគ្មានការងារធ្វើជនជាតិដើមភាគតិចនិងជនងាយរងគ្រោះនៅតាមជនបទឲ្យមានជំនាញច្បាស់លាស់ហើយប្រើប្រាស់ជំនាញនេះប្រកបមុខរបររកប្រាក់ចំណូលបង្កើនជីវភាពគ្រួសារនិងដើម្បីចូលរួមចំណែកកាត់បន្ថយភាពក្រីក្របច្ចុប្បន្ននេះមជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តពោធិ៍សាត់បានប្រែក្លាយទៅជាវិទ្យាស្ថានពហុបច្ចេកទេសខេត្តពោធិ៍សាត់ហៅកាត់ថា PIPP ដោយអនុក្រឹត្យលេខ91អនុក្រចុះថ្ងៃទី29ខែមិថុនាឆ្នាំ2018និងបានដំឡើងកម្រិតបណ្ដុះបណ្ដាលពីបរិញ្ញាបត្ររងទៅជាសញ្ញាបត្រជាន់ខ្ពស់បច្ចេកទេសដែលមានរយៈពេល2ឆ្នាំលោកក៏បានបន្ថែមទៀតថាគ្រូបច្ចេកទេសសរុបមានចំនួន55នាក់ស្រី9នាក់គ្រូបច្ចេកទេសកម្រិតឧត្តម38នាក់គ្រូបច្ចេកទេសកម្រិតមូលដ្ឋាន14នាក់គ្រូកម្រិតបឋម1នាក់គ្រូស្ម័គ្រចិត្តជនជាតិកូរ៉េ4នាក់ស្ថិតក្នុងការបណ្ដុះបណ្ដាលចំនួនសិស្សនិស្សិតបានបញ្ចប់ការសិក្សាឆ្នាំ2017និង2019មានសិក្ខាកាមសរុបមានចំនួន1426នាក់ស្រី519នាក់និងចំនួនសិស្សនិស្សិតកំពុងសិក្សាឆ្នាំ2018និង2019ថ្នាក់បរិញ្ញាបត្រមានសិស្សនិស្សិតសរុបចំនួន58នាក់ស្រី21នាក់ចូលរៀនជំនាញអគ្គិសនីសំណង់ស៊ីវិលនិងព័ត៌មានវិទ្យាថ្នាក់បរិញ្ញាបត្ររងមានសិស្សនិស្សិតសរុបចំនួន274នាក់ស្រី135នាក់ចូលរៀនជំនាញអគ្គិសនីអេឡិចត្រូនិកព័ត៌មានវិទ្យានិងគណនេយ្យថ្នាក់សញ្ញាបត្របច្ចេកទេសនិងវិជ្ជាជីវៈមានរយៈពេល1ឆ្នាំមានសិក្ខាកាមសរុបចំនួន46នាក់ស្រី13នាក់ចូលរៀនជំនាញការថែទាំនិងជួសជុលរថយន្តការដំឡើងបណ្ដាញអគ្គិសនីក្នុងអគារសេវាកម្មរចនាក្រាហ្វិកនិងសំឡងជាងកំបោរអាយ៉ដាមម៉ៅធូនិនបានធ្វើការផ្ដាំផ្ញើដល់ប្អូនៗក្មួយៗខិតខំប្រឹងប្រែងរៀនសូត្រក្រេបជញ្ជក់យកចំណេះដឹងដើម្បីអភិវឌ្ឍខ្លួនរួមចំណែកកសាងប្រទេសជាតិហើយត្រូវធ្វើខ្លួនឲ្យคล้ายជាពេជ្រនៅលើជើងពានមាសកុំធ្វើក្របគ្រោះនៅលើជើងពានមាសមានពាក្យស្លោកមួយគេនិយាយថាដើមនៅសាលាផ្លែផ្កាក្នុងសង្គមភាពជោគជ័យរបស់ក្មួយៗជាក្តីសង្ឃឹមរបស់មាតុភូមិពិសេសគឺឪពុកម្ដាយនិងខ្លួនឯងផ្ទាល់យើងរស់រៀនមានជីវិតឡើងវិញនៅឆ្នាំ1979ក្រោមការយកជីវិតទៅបដូរដើម្បីមាតុភូមិនិងប្រជាជនរបស់សម្ដេចទាំង3ជាពិសេសសម្ដេចអគ្គមហាសេនាបដិតេជោហ៊ុនសែនបានទឹកដីនេះរស់មកដល់សប្ដាហ៍នេះក្មួយត្រូវចេះគិតអំពីបញ្ហាបុណ្យនិងបាបបើសិនជាគ្មានទឹកដីនេះនឹងក្លាយទៅជាយ៉ាងណាក្មួយៗត្រូវសួរបន្ថែមជាមួយនឹងឪពុកម្ដាយរបស់ខ្លួនសប្ដាហ៍នេះមានយុវជនមួយចំនួនចេះជេរចេះរិះគន់ចេះប្រើទូរស័ព្ទប្រព័ន្ធ IT តិចតួចបំភ្លឺបំភ្លៃការពិតនេះមិនមែនជាចរិតយុវជនទេចរិតជាយុវជនត្រូវមានហេតុដំផលច្បាស់លាស់ក្មួយៗត្រូវបណ្ដុះនៅវប្បធម៌កតញ្ញូការដឹងគុណដោយមានហេតុផលច្បាស់លាស់
តែយើងរស់មកទល់សពថ្ងៃនេះដោយសារអ្នកណាក្មួយក្មួយទាំងអស់ជាគ្រឹះរបស់សង្គមជាសសរទ្រូងរបស់ប្រទេសជាតិត្រូវជាឲ្យឆ្ងាយពីគ្រឿងញៀននៅក្នុងឱកាសនោះលោកពុំចន្ទានិងលោកសិនសារិនវិធាបានប្រគល់កាដូអនុស្សាវរីយ៍ជូនអាយដាមអភិបាលខេត្តទន្ទឹមនឹងនេះដែរអាយដាមក៏បានប្រគល់លិខិតសរសើរដល់និស្សិត2នាក់និងលោកគ្រូជនជាតិកូរ៉េ4នាក់នាពេលនេះផងដែរ